ើយមេរៀនរបស់ខ្ញុំនៅថ្ងៃនេះជាទីចាប់ផ្ដើមនៃមេរៀនខ្សែរបស់យើងដែលនិយាយអំពីទំនាក់ទំនងទំនាក់ទំនងខ្ញុំចំណាយពេលជាមួយព្រះអង្គកាន់តែច្រើនខ្ញុំចាប់ដើមឃើញរូបភាពព្រះអង្គដាក់យើងចូលគ្នាកាន់តែច្រើនខ្ញុំចំណាយពេលជាមួយព្រះអង្គកាន់តែច្រើនខ្ញុំឃើញអំពីការដែលព្រះអង្គនាំយើងឆ្ពោះទៅកាន់គោលដៅមួយយ៉ាងជាក់លាក់ជាទីបំផុតខ្ញុំចាប់ផ្ដើមឃើញអំពីការដែលព្រះអង្គបានរៀបចំពីមួយជំហានទៅមួយជំហាននៅក្នុងជីវិតក្រុមជំនុំជីវិតថ្មីហើយខ្ញុំជឿជាក់ថាជំហានទាំងអស់នេះគឺជាជំហានដែលនឹងជួយកសាងក្រុមជំនុំជីវិតថ្មីអស់លោកបងប្អូនប្រមាណអ្នកយល់ថានៅពេលដែលខ្ញុំនិយាយថាក្រុមជំនុំជីវិតថ្មីសូមប្រាប់អ្នកចិត្តខាងថាគាត់និយាយពីខ្ញុំអេមែនអេមែននៅពេលខ្ញុំចាប់ដើមអធិដ្ឋានខ្ញុំលើកពាក្យទំនាក់ទំនងហើយខ្ញុំជឿជាក់ថារដូវកាលនេះយើងនឹងឆ្លងកាត់យើងនឹងសិក្សាជាមួយគ្នាប្រមាណសប្តាហ៍ខាងមុខដែលស្ដីអំពីទំនាក់ទំនងហើយខ្ញុំជឿជាក់ថាមេរៀននៅថ្ងៃនេះព្រះបន្ទូលដែលខ្ញុំចែកចាយនៅថ្ងៃនេះឲ្យជាព្រះបន្ទូលដែលនឹងរៀបចំជាព្រះបន្ទូលដែលនឹងចាក់គ្រឹះមូលដ្ឋានដើម្បីយើងបានទទួលយកព្រះបន្ទូលព្រះអង្គថែមទៀតដែលស្ដីអំពីទំនាក់ទំនងហើយខ្ញុំជឿជាក់ថាតាមរយៈព្រះបន្ទូលនេះនឹងជួយកសាងទៅដល់ព្រលឹងវិញ្ញាណរបស់អស់លោកបងប្អូនអស់គ្នាដែរអេមែនប្រហែលសប្តាហ៍មុនខ្ញុំបានចែកចាយថាព្រះបន្ទូលរបស់ព្រះអង្គមានព្រះបន្ទូលដែលត្រូវបានកត់ត្រាទុកមានព្រះបន្ទូលដែលយើងស្វែងយល់ហើយមានព្រះបន្ទូលដែលព្រះអង្គគាត់ប្រហារតីឲ្យយើងបានចេះប្រើប្រាស់ហើយនឹងអនុវត្តនៅក្នុងជីវិតរបស់យើងខ្ញុំជឿជាក់ថានៅព្រឹកនេះព្រះបន្ទូលរបស់ព្រះអង្គនឹងបំផ្លាស់បំប្រែជីវិតរបស់យើងថែមទៀតអេមែននៅពេលដែលនិយាយអំពីទំនាក់ទំនងខ្ញុំត្រូវបានព្រះអង្គរំលឹកទៅក្នុងអត្ថបទកាពី1នៅក្នុងសភុសាស្ដាជំពូកទី4ខទី12ប៉ុន្តែដើម្បីយល់ខទី12ចុងខទី12យើងត្រូវអានខទី9សិនបានយើងអាចយល់ពីចុងខទី12ដូច្នេះខ្ញុំនឹងអានជូនអស់លោកបងប្អូនអ្នកគ្នាបន្តមកទៀតយើងនៅមើលអត្ថបទកាពី1ទៀតនៅក្នុងសភុយូហាននៅក្នុងរយៈពេលប្រហែលសប្តាហ៍កន្លងមកនេះយើងសិក្សាច្រើននៅក្នុងសភុយូហានលក្ខណៈរបស់ខ្ញុំមួយដែលខ្ញុំជួយចិត្តធ្វើគឺយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងអត្ថបទកាពីនឹងតាចែងអំពីអ្វីខ្លះហើយយើងនឹងសិក្សារួមគ្នាប៉ុន្តែមុនពេលដល់យូហានខ្ញុំចង់ជួយអស់លោកបងប្អូនអ្នកគ្នាមើលមកក្នុងសាស្ត្រាសិនហើយដល់ពេលយើងត្រឡប់ទៅមើលយូហានវិញជួយងាយស្រួលឲ្យយើងយល់ប៉ុន្តែមុនពេលដែលខ្ញុំអាននៅក្នុងសភុសាស្ត្រាខ្ញុំសូមអស់លោកបងប្អូនអ្នកគ្នាបានយល់អំពីបុរសម្នាក់ដែលគាត់ជាអ្នកដែលសរសេរពាក្យទាំងអស់នេះឡើងអ្នកដែលសិក្សាព្រះគម្ពីរជឿខ្លាំងថាអ្នកដែលសរសេរសភុសាស្ត្រាគឺព្រះបាទសាឡូមោនព្រះបាទសាឡូមោនគឺជាមនុស្សដែលសរសេរអត្ថបទគម្ពីរច្រើនជាងគេដែលស្ដីអំពីប្រាជ្ញានៅក្នុងសភុសភាសិតហើយគាត់ក៏និយាយនៅក្នុងសភុសាស្ត្រាប៉ុន្តែសភុសាស្ត្រាខ្លីទេដែលស្ដីអំពីភាគច្រើននិយាយអំពីជីវិតជារួមហើយចុងក្រោយនៃជីវិតស្អីគេដែលសំខាន់ជាងគេជាពាក្យប្រមាណម៉ាត់ចុងក្រោយដែលស្ដីអំពីលក្ខណៈនៃមនុស្សរបស់យើងស្អីគេដែលសំខាន់សម្រាប់ជីវិតរបស់យើងម្នាក់ៗហើយនេះគឺជាពាក្យដែលគាត់និយាយប៉ុន្តែមុនពេលយើងស្ដាប់ឲ្យពាក្យដែលគាត់និយាយខ្ញុំចង់ឲ្យលោកបងប្អូនយល់អំពីគាត់បន្តិចគាត់ជាមនុស្សម្នាក់ដែលក្នុងព្រះគម្ពីរចែងថាព្រះអង្គបានផ្ដល់ពរឲ្យគាត់បានពោពេញទៅដោយប្រាជ្ញាជាមនុស្សម្នាក់ដែលមានប្រាជ្ញាដែលនៅក្នុងប្រវត្តិសាស្ត្រមនុស្សលោកអត់ដែលមានពីមុនជំនាន់គាត់ក៏អត់មានអ្នកដែលឆ្លាតដូចគាត់ជំនាន់ក្រោយគាត់ក៏អត់មានអ្នកដែលឆ្លាតដូចគាត់ព្រះគម្ពីរបានសន្យាជាមួយគាត់គាត់ជាមនុស្សដែលពោពេញទៅដោយប្រាជ្ញាបើយើងនិយាយពីរឿងទ្រព្យសម្បត្តិវិញគាត់មានច្រើនមែនទែនគាត់មានច្រើនមែនទែនបើនិយាយអំពីអំណាចគាត់ជាស្ដេចជាអំណាចចុងក្រោយគេជាអំណាចដែលគ្រប់គ្រងចុងខ្ពស់ជាងគេបង្អស់នៅក្នុងសម័យកាលរបស់គាត់យើងអាចនិយាយម្យ៉ាងទៀតថាគាត់ជាមនុស្សម្នាក់បើយើងនិយាយពីរឿងថាស្អីដែលមនុស្សប្រាថ្នាចង់បានគាត់មាននឹងទាំងអស់គាត់មានអ្វីៗគ្រប់បែបយ៉ាងប៉ុន្តែគាត់មានអាវ៉ាត់មួយសម្រាប់យើងទាំងអស់គ្នាពីព្រោះ
បើយើងអត់ប្រយ័ត្នទេពេលដែលយើងចាប់ផ្ដើមមានអ្វីមួយយើងចាប់ផ្ដើមបរិបូរណ៍នៅក្នុងអីមួយឬយើងកាន់ឡើងកាន់តែខ្ពស់ទៅដល់ចំណុចមួយអាចមានសេចក្តីល្បួងមួយចំនួនដែលមានសាតាំងចាប់ដើមសាប់ព្រោះចូលក្នុងគំនិតរបស់យើងថាឥឡូវយើងខ្ពស់ហើយយើងអត់ត្រូវការអ្នកណាទាំងអស់ឥឡូវយើងមានហើយយើងអត់ត្រូវការជំនួយអូឥឡូវយើងបានក្រន់បាហើយអ្នកដតីផ្សេងទៀតអត់ចាំបាច់ជួយអាចចូលទៅក្នុងអន្តៈមួយយើងអាចធ្លាក់ចូលក្នុងអន្តៈមួយដែលអត់ត្រូវការជំនួយពីអ្នកដតីឬអត់ត្រូវការពឹងទៅវិញទៅមកជាមួយនឹងអ្នកដតីឬអត់ចាំបាច់រួមរស់ជាមួយនឹងអ្នកដតីហើយនេះគឺជាអន្តៈមួយពាក្យចុងក្រោយរបស់គាត់ដែលគាត់បាននិយាយនៅក្នុងសភុសាស្ដាហើយអត្ថបទកាពីនេះភាគច្រើនយើងឃើញគេអាននៅថ្ងៃរៀបអាពាហ៍ពិពាហ៍ប៉ុន្តែខ្ញុំមិនចាត់ទុកថាថ្ងៃនេះជាថ្ងៃអាពាហ៍ពិពាហ៍ទេព្រះបន្ទូលរបស់ព្រះអង្គដដែលទេណាប៉ុន្តែស្ដីអំពីទំនាក់ទំនងអស់លោកបងប្អូននឹងឃើញអត្ថបទកាពីមួយចំនួនបងប្អូនប្រហែលជាអាចនឹងដាច់ផ្ងាបន្តិចពេលដែលខ្ញុំអានប៉ុន្តែសូមតោងកៅអីឲ្យជាប់មនុស្សពីរនាក់ប្រសើរជាងម្នាក់ត្បិតកិច្ចការដែលអ្នកទាំងពីរធ្វើរួមគ្នាទទួលរមែងបានទទួលផលច្រើនជាងពីរនាក់ប្រសើរជាងម្នាក់ពីរនាក់ធ្វើកិច្ចការរួមគ្នាបានផលច្រើនជាងហើយខ្ញុំសូមបញ្ជាក់មួយបានផលច្រើនជាងមានន័យថាជ័យជំនះច្រើនឬក៏ទៅទិសម្ខាងទៀតច្រើនដែរជោគជ័យច្រើនឬក៏វេទនាច្រើនបើយើងធ្វើខុសពីរនាក់ធ្វើរួមគ្នាបើជោគជ័យយើងជោគជ័យដាច់បាត់ហ្មងប៉ុន្តែបើសិនជាពីរនាក់រួមគ្នាយើងធ្វើខុសវិញណាយើងធ្វើខុសដាច់បាត់ហ្មងពីរនឹងបានផលដូចគ្នាសូមប្រាប់គ្នាទៅវិញទៅមកថាពីរនឹងបានផលដូចគ្នាប៉ុន្តែភោគផលដែលយើងចង់កើតយើងចង់ភោគផលដែលវិជ្ជមានអេមែនប្រសិនបើម្នាក់ដួលមានម្នាក់ទៀតជួយលើករីឯមនុស្សដែលនៅតែម្នាក់ឯងមុខជាវេទនាជាពំខានសំបែទៅកាន់អ្នកចិត្តខាងរបស់យើងថាគុំនៅម្នាក់ឯងឲ្យសោះមិនមែនជាពាក្យរបស់ខ្ញុំប៉ុន្តែជាពាក្យដែលមាននៅក្នុងព្រះគម្ពីរថាមុខជាវេទនាជាពំខានព្រោះពេលគេដួលគ្មានអ្នកណាជួយលើកទេគេចំណុចមួយទៀតសំកាន់កៅអីឲ្យជាប់មួយវិញទៀតបើមនុស្សពីរនាក់ដេកជាមួយគ្នានោះគេបានកក់ក្ដៅខ្ញុំប្រាប់ហើយថាអត្ថបទកាពីនេះភាគច្រើនគេនិយាយនៅថ្ងៃអាពាហ៍ពិពាហ៍ចំណែកឯមនុស្សដែលនៅតែម្នាក់ឯងធ្វើមិនដេកនឹងកក់ក្ដៅកើតបើកវងកញ្ចក់ខ្ញុំថែមភាសារបស់ខ្ញុំភួយក៏ជួយមិនបានដែរយើងអត់ផ្ដោតលើខកាពីនឹងថ្ងៃហ្នឹងអូខេខ្ញុំគ្រាន់តែអានកាត់តែប៉ុណ្ណោះពេលដែលអានកាត់ហើយយើងនឹងត្រឡប់មកវិញអូខេអសំទោសមនុស្សម្នាក់អាចវាយមនុស្សម្នាក់ទៀតឈ្នះតែបើមានពីរនាក់ព្រួតគ្នាអ្នកនោះពុំអាចឈ្នះបានឡើយពួរដែលវិញដោយខ្សែ3សរសៃមិនងាយដាច់ទេនេះគឺជាចំណុចដែលខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាបានយល់នេះគឺជាចំណុចដែលខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាបានឮនេះគឺជាចំណុចដែលខ្ញុំចង់យើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គរួមគ្នាពួរដែលវិញដោយខ្សែ3សរសៃມັນងាយដាច់ទេខ្ញុំចង់ឲ្យលោកបងប្អូនអរគ្នាមើលថាតើយើងវិញ3សរសៃនោះសរសៃទាំង3នោះស្អីគេខ្លះដើម្បីយើងអាចយល់នឹងខ្ញុំចង់នាំឲ្យលោកបងប្អូនអរគ្នាទៅមើលនៅក្នុងសភៅយ៉ូហាន
ជំពូកទី17បើយើងសិក្សានៅក្នុងយ៉ូហានជំពូកទី15ជំពូកទី16ជំពូកទី17ជំពូកទី18ជាជំពូកជាពិសេសជំពូកទី15ជំពូកទី16ជាគ្រាដែលព្រះអង្គចាប់ដើមបរៀនពួកសិស្សរបស់ព្រះអង្គព្រះអង្គចាប់ផ្ដើមប្រាប់ពួកសិស្សរបស់ព្រះអង្គអំពីអ្វីដែលនឹងកើតឡើងនៅក្នុងរយៈពេលតែប្រមាណម៉ោងទៀតទេប្រមាណម៉ោងទៀតទេនៅអ្វីដែលនឹងកើតឡើងចំពោះព្រះអង្គដែលធ្វើឲ្យសិស្សរបស់ព្រះអង្គអាចខ្ចាត់ខ្ចាយក្នុងព្រះគម្ពីរព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាអ្នករាល់គ្នានឹងខ្ចាត់ខ្ចាយដូច្នេះស្ដាប់ពាក្យខ្ញុំឲ្យតាន់ពេលដែលខ្ញុំកំពុងតែនៅជាមួយនឹងអ្នករាល់គ្នាព្រះអង្គបញ្យល់គេព្រះអង្គប្រាប់ថាអ្នកឃើញខ្ញុំក្រោយមកទៀតអ្នកលែងឃើញខ្ញុំក្រោយមកទៀតអ្នកឃើញខ្ញុំហើយពួកសិស្សរបស់ព្រះអង្គព្រះអង្គនិយាយពីអីគេព្រះអង្គមានព្រះបន្ទូលពីអីគេឃើញអត់ឃើញហើយក្រោយមកឃើញហើយអត់ឃើញហើយឃើញអត់យល់ព្រះអង្គមានព្រះបន្ទូលថាកុំបារម្ភខ្ញុំបរៀនអ្នករាល់គ្នាពីប្រស្នាតិចទៀតខ្ញុំនឹងបង្រៀនអ្នករាល់គ្នាដោយឥតប្រស្នាដើម្បីឲ្យអ្នករាល់គ្នាយល់អំពីការដែលនឹងកើតមានឡើងពីព្រោះអ្នករាល់គ្នានៅពេលដែលការនេះកើតមានឡើងអ្នករាល់គ្នានឹងភ័យអ្នករាល់គ្នានឹងតក់ស្លុតអ្នករាល់គ្នានឹងខ្លាចអ្នករាល់គ្នានឹងចាប់ដើមបែកខ្ចាត់ខ្ចាយពីគ្នាទៅវិញទៅមកបន្ទាប់មកព្រះអង្គចាប់ដើមបរៀនពួកគេពន្យល់ពួកគេឲ្យយល់ពីអត្ថន័យនៅក្នុងជំពូកទី16ជំពូកទី18រំលងជំពូកទី17ព្រះអង្គបរៀនចប់ព្រះអង្គអធិដ្ឋានចប់ការទាំងអស់នោះកើតឡើងប៉ុន្តែមានមុននឹងការទាំងអស់នោះកើតមានឡើងជំពូកទី17ជាជំពូកមួយដែលព្រះអង្គអធិដ្ឋានឲ្យពួកសិស្សរបស់ព្រះអង្គព្រះអង្គបរៀនពួកគេព្រះអង្គប្រាប់ពួកគេអំពីអ្វីដែលនឹងកើតឡើងដែលអាចផ្ដល់ផលប៉ះពាល់ខ្លាំងដល់ជីវិតរបស់ពួកគេដោយសារគេភ័យខ្លាចបន្ទាប់ពីព្រះអង្គចាប់ផ្ដើមអធិដ្ឋានចាប់ផ្ដើមបរៀនពួកគេហើយព្រះអង្គអធិដ្ឋានឲ្យពួកគេម្នាក់ម្នាក់នៅថ្ងៃនេះខ្ញុំចង់នាំមកលោកបងប្អូនអរគ្នាបានមើលពាក្យអធិដ្ឋានដែលព្រះអង្គមានសម្រាប់ពួកគេពីព្រោះខ្ញុំជឿជាក់ថាពីពាក្យអធិដ្ឋាននេះជាពាក្យអធិដ្ឋានដែលសំខាន់មែនទែនសម្រាប់ជីវិតរបស់ពួកសាវកព្រះអង្គចំណាយពេលបរៀនគេច្រើនហើយព្រះអង្គបានអធិដ្ឋានឲ្យគេនេះបើតាមការគិតរបស់ខ្ញុំបើជាអាចពេលដែលយើងខ្ញុំចាប់ដើមចម្រើនឡើងនៅក្នុងព្រះបន្ទូលព្រះអង្គអាចខ្ញុំអាចនិយាយថ្ងៃហ្នឹងខុសប៉ុន្តែបើតាមការគិតរបស់ខ្ញុំតាមការយល់ឃើញរបស់ខ្ញុំនេះជាពាក្យអធិដ្ឋានដែលវែងជាងគេដែលត្រូវបានកត់ត្រាទុកព្រះអង្គបរៀនពួកសិស្សរបស់ព្រះអង្គពីការអធិដ្ឋាននៅសភៅម៉ាថាយហើយទោះបីជាកត់ត្រាទុកនៅសភៅម៉ាថាយសភៅលូកានៅក្នុងសភៅយ៉ូហានពាក្យអធិដ្ឋានមួយនេះត្រូវបានកត់ត្រាវែងជាងគេបំផុតសូមស្ដាប់ខ្ញុំឲ្យតាន់មិនមែនជាពាក្យដែលព្រះអង្គអធិដ្ឋានវែងជាងគេបំផុតនៅក្នុងបជនរបស់ព្រះអង្គទេមែនទេពីព្រោះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គអធិដ្ឋានព្រះអង្គតានឡើងពីព្រលឹមព្រះអង្គអធិដ្ឋានរយៈពេលយូរគ្រាន់តែការអធិដ្ឋានទាំងអស់នោះអត់បានកត់ត្រាទុកតែពាក្យអធិដ្ឋានមួយនេះបានកត់ត្រាទុកជាពាក្យអធិដ្ឋាននៅពេលដែលព្រះអង្គបញ្យល់ពីអ្វីដែលនឹងកើតមានឡើងនៅជំពូកទី16ជំខទី1ជំពូកទី17ព្រះអង្គងើយប្រភ័ក្ររបស់ព្រះអង្គឡើងទៅលើហើយព្រះអង្គអធិដ្ឋានព្រះអង្គនិយាយទៅកាន់ព្រះវរបិតាខណៈពេលដែលពួកសិស្សកំពុងតែនៅជាមួយព្រះអង្គហើយស្ដាប់ពាក្យដែលព្រះអង្គកំពុងតែនិយាយជាមួយព្រះបិតាដូច្នេះជំពូកទី17នេះព្រះអង្គអត់និយាយមកកាន់សិស្សទេព្រះអង្គអធិដ្ឋានឲ្យពួកសិស្សដូច្នេះខ្ញុំចង់ឲ្យលោកបងប្អូនអរគ្នាបានមើលទាំងអស់គ្នាអំពីពាក្យដែលព្រះអង្គអធិដ្ឋានឲ្យពួកសិស្សហើយមានន័យយ៉ាងម៉េចជាមួយយើងក្នុងនាមជាសិស្សរបស់ព្រះអង្គនៅពេលដែលខ្ញុំអានអត្ថបទគម្ពីរនេះនៅពេលដែលនិយាយថាពួកសិស្សពួកគេសូមប្រាប់គ្នាទៅវិញទៅមកថាឥឡូវដូរពាក្យនឹងមកកាន់ពួកយើងអេមែនពួកយើងនៅពេលដែលនិយាយអំពីពួកសិស្សកន្លែងនេះខ្ញុំចង់ឲ្យយើងគិតអំពីពួកយើង
ពីព្រោះអ្វីដែលព្រះអង្គមានព្រះបន្ទូលទៅកាន់ពួកសិស្សនៅជំនាន់នោះខ្ញុំជឿជាក់ថាក៏មិនខុសពីអ្វីដែលព្រះអង្គគាត់បានតែនៅតែបន្តមានព្រះបន្ទូលមកកាន់ពួកយើងដែលជាសិស្សរបស់ព្រះអង្គនៅជំនាន់នេះដែរអេមែនខ្ញុំនឹងអានចោះហើយខ្ញុំនឹងលោតពីខ1ទៅខ1ដូច្នេះខ្ញុំនឹងអត់អានតាមលំដាប់ដោយទេសូមបងប្អូនតាមខ្ញុំឲ្យតាន់យ៉ូហានចំពុកទី17ខទី11ទូបង្គំមិននៅក្នុងលោកនេះទៀតទេរីឯអ្នកទាំងនោះស្ថិតនៅក្នុងលោកនេះនៅឡើយព្រះអង្គនិយាយទៅកាន់ព្រះវរបិតាថាទូបង្គំមិនស្ថិតនៅក្នុងលោកនេះទៀតទេបន្តិចទៀតនឹងមិននៅក្នុងលោកនឹងទៀតទេតែពួកអ្នកទាំងនោះសំដៅទៅលើពួកសិស្សរបស់ព្រះអង្គនៅលើលោកនេះនៅឡើយអស់លោកបងប្អូនប្រមាណអ្នកដែលកំពុងតែនៅលើលោកនេះនៅឡើយសំបែរទៅកាន់អ្នកចិត្តខាងយើងប្រាប់ថាគុំប្រញាប់ទៅណាបាទនៅលើលោកនេះមានរបស់ល្អល្អជាច្រើនដែលយើងត្រូវស្វែងយល់ហើយទូបង្គំទៅឯព្រះអង្គវិញអោព្រះបិតាដ៏វិសុទ្ធអើយសូមថែរក្សាអ្នកទាំងនោះដោយព្រះនាមព្រះអង្គផងគឺព្រះនាមនេះហើយដែលព្រះអង្គបានប្រទានមកទូបង្គំដើម្បីឲ្យគេរួមគ្នាជាអង្គតែមួយដូចយើងជាអង្គតែមួយដែរពាក្យអធិដ្ឋានដែលវែងជាងគេត្រូវបានកត់ត្រាទុកដែលព្រះជាម្ចាស់ដែលព្រះយេស៊ូវគ្រីស្ទនិយាយទៅកាន់ព្រះជាម្ចាស់ព្រះវរបិតាជាពាក្យអធិដ្ឋានសម្រាប់ពួកគេមុនអ្វីដែលពួកគេនឹងប្រឈមឲ្យពួកគេបានរួមគ្នាតែមួយដូចយើងរួមគ្នាតែមួយដែរព្រះយេស៊ូវគ្រីស្ទព្រះអង្គគាត់ប្រហែលតែបង្ហាញទៅកាន់ពួកសិស្សថាមើលមកកាន់ខ្ញុំរួមជាមួយនឹងព្រះវរបិតាវាមិនអ្នករាល់គ្នាអាចកូពីតាមនេះគឺជាគោលគំនិតនៃការថតចម្លងហើយខ្ញុំជឿជាក់ថាជនជាតិចិនចូលចិត្តថតចម្លងអត់ខុសទេប្រមាណនេះពីព្រះគម្ពីរប្រាប់ថាយើងថតចម្លងដែរខ្ញុំនិយាយលេងទេគុំថតចម្លងគេយ៉ាត់គេប្តឹងដាក់គុកណាប៉ុន្តែថតចម្លងនៃភាពរួបរวมគ្នានៃសាមគ្គីភាពពីលក្ខណៈនៃព្រះបិតាព្រះបុត្រាព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គគាត់ទៅយើងរួបរวมគ្នាដោយព្រះអង្គរួបរวมគ្នាជាអង្គតែមួយដែរសូមឲ្យគេទាំងអស់គ្នារួមគ្នាជាអង្គតែមួយឱព្រះបិតាអើយព្រះអង្គស្ថិតនៅជាប់នឹងទូតបង្គំហើយទូតបង្គំស្ថិតនៅជាប់ជាមួយព្រះអង្គយ៉ាងណាសូមឲ្យគេរួមគ្នាជាអង្គតែមួយយ៉ាងនោះដែរដើម្បីឲ្យមនុស្សលោកជឿថាព្រះអង្គបានចាត់ទូតបង្គំឲ្យមកមែនរីឯសេរីរុងរឿងដែលព្រះអង្គបានប្រទានមកទូតបង្គំបានប្រគល់ឲ្យគេហើយដើម្បីឲ្យគេរួមគ្នាជាអង្គតែមួយដូចយើងរួមគ្នាជាអង្គតែមួយដែរគឺឲ្យទូតបង្គំនៅក្នុងគេព្រះអង្គនៅក្នុងទូតបង្គំដើម្បីឲ្យគេរួមគ្នាតែមួយពិតប្រាកដមែនហើយមនុស្សលោកនឹងទទួលស្គាល់ថាព្រះអង្គបានចាត់ទូបង្គំឲ្យមកព្រមទាំងទទួលស្គាល់ថាព្រះអង្គស្រឡាញ់គេដូចព្រះអង្គស្រឡាញ់ទូបង្គំដែរបើយើងមើលក្នុងរយៈពេលតែប្រមាណខជាប់គ្នាតែប្រមាណខជាប់គ្នាពាក្យដែលយើងឮច្រើនជាងគេបំផុតរួមគ្នាជាអង្គតែមួយរួមគ្នាជាអង្គតែមួយដូចយើងរួមគ្នាឲ្យពួកគេរួមគ្នាព្រះអង្គដែលរួមនៅក្នុងទូបង្គំឲ្យទូបង្គំរួមនៅក្នុងពួកគេហើយឲ្យយើងរួបរวมគ្នាដូចយើងរួបរวมគ្នាប្រមាណខជាប់គ្នានេះនិយាយអំពីការរួបរวมនិយាយអំពីចំណងនៃទំនាក់ទំនងនៅពេលដែលខ្សែវិញ្ញចូលគ្នាគឺវិញ្ញចូលគ្នាដោយគោលបំណង
នៅពេលដែលព្រះអង្គមានប្រាប់បន្ទូលថាយើងរួបរួមគ្នាជាអង្គតែមួយការរួបរួមគ្នាឬការវិញ្ចូលគ្នានោះវិញ្ចូលគ្នាដោយមានគោលបំណងនៅក្នុងសភៅយ៉ូហានដដែលចម្ពុះដដែលផ្នែកខមុនគឺខទី4ទូបង្គំបានសម្ដែងសេចក្តីរុងរឿងរបស់ព្រះអង្គនៅលើផែនដីហើយទូបង្គំបានបង្ហើយកិច្ចការណាកិច្ចការដែលព្រះអង្គបញ្ជាឲ្យទូបង្គំធ្វើនោះបានចប់សព្វគ្រប់ដែរនៅពេលដែលមានការរួបរួមនៅពេលដែលមានសាមគ្គីភាពសាមគ្គីភាពឬការរួបរួមទាំងអស់នោះរឹតដោយចំណងនៃទំនាក់ទំនងមូលខ្មាញ់ជុំគ្នាដោយគោបំណងដោយទំនាក់ទំនងហើយទំនាក់ទំនងនេះនាំឲ្យឆ្ពោះទៅកាន់គោបំណងមួយយ៉ាងជាក់លាក់ព្រះសុគ្រីស្ទព្រះមេប្រាំទូថាយើងរួមគ្នាព្រះវរបិតាហើយនឹងខ្ញុំព្រះវិញ្ញាណដ៏សិទ្ធិយើងរួមគ្នាដើម្បីខ្ញុំអាចធ្វើកិច្ចការដែលព្រះអង្គប្រាប់ទូបង្គំឲ្យធ្វើឥឡូវព្រះអង្គប្រាប់ពួកសិស្សថាឲ្យយើងរួបរួមគ្នាពីព្រោះដើម្បីឲ្យយើងមានគោបំណងអាចបង្ហើយរួមគ្នាបានអេមែនក្រុមជំនុំជីវិតថ្មីខ្ញុំសូមប្រាប់អស់លោកបងប្អូនអស់គ្នាថាយើងជួបជុំគ្នានេះដោយមានគោបំណងយ៉ាងជាក់លាក់ជាទីបំផុតយើងមិនមែនជួបជុំគ្នាយើងមិនមែនវិញ្ចូលគ្នាដោយសារយើងទំនេរប៉ុន្តែដោយសារគោបំណងដែលព្រះបានដាក់នៅក្នុងជីវិតរបស់យើងដោយសារបេសកកម្មដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងអេមែនយើងមានលក្ខណៈផ្សេងផ្សេងពីគ្នាយើងមានធនធានផ្សេងផ្សេងពីគ្នាយើងមានការយល់ដឹងផ្សេងផ្សេងពីគ្នាយើងមានបទពិសោធន៍ផ្សេងផ្សេងពីគ្នាប៉ុន្តែនៅពេលដែលយើងចាប់ដើមវិញ្ចូលគ្នារួមជាមួយនឹងព្រះអង្គកិច្ចការណាក៏ដោយដែលយើងធ្វើនឹងបានផលច្រើនជាងជាមិនខានអេមែនអង្គភាពផ្សេងផ្សេងអង្គភាពផ្សេងផ្សេងគេសុខចិត្តជួលបុគ្គលិកមកពីក្រុមជួលក្រុមហ៊ុនផ្សេងឬក៏ចេញលុយឲ្យបុគ្គលិករបស់ពួកគេដើម្បីសិក្សាអំពីលក្ខណៈផ្សេងផ្សេងពីគ្នាអ្វីមួយដែលអាចបំបែកទំនាក់ទំនងបានកត្តាមួយនៅក្នុងចំណោមកត្តាជាច្រើនដែលអាចបំបែកទំនាក់ទំនងឬបំបែកសាមគ្គីគឺដោយសារភាពខុសប្លែកពីគ្នាជួនកាលយើងពិបាករួមគ្នាព្រះសូគ្រីស្ទព្រះអង្គថាសំខាន់ព្រះអង្គអធិដ្ឋានទៅកាន់ព្រះវរបិតាដើម្បីឲ្យពួកសិស្សរបស់ព្រះអង្គរួមគ្នាខ្ញុំជឿជាក់ថាបើព្រះអង្គអធិដ្ឋានដល់ថ្នាក់អធិដ្ឋានទៅកាន់ព្រះបិតាដើម្បីឲ្យសិស្សរួបរួមគ្នាមានន័យថាការរួបរួមគ្នាយើងត្រូវប្រើកម្លាំងដើម្បីយើងអាចរួមគ្នាបានការរួបរួមគ្នានឹងមិនកើតឡើងដោយស្វ័យប្រវត្តិការរួបរួមគ្នានឹងមិនកើតឡើងដោយចៃដន្យប៉ុន្តែការរួបរួមគ្នានឹងកើតមានឡើងគឺនៅពេលដែលយើងយកចិត្តទុកដាក់ឆ្ពោះទៅកាន់គោលដៅមួយយ៉ាងជាក់លាក់ដែលជាកិច្ចការដែលព្រះអង្គដាក់ឲ្យយើងធ្វើនោះបាននាំឲ្យយើងអាចរួមរួមគ្នាបានកិច្ចការដែលអាចបំបែកគឺភាពលក្ខណៈនៃខុសប្លែកពីគ្នាភាពផ្សេងពីគ្នាភាពទីតីពីគ្នាអាចបំបែកយើងបានហើយភាពទីតីពីគ្នានេះឬក៏ភាពខុសប្លែកពីគ្នានេះមិនមែនតែនៅក្នុងអង្គភាពធំធំមិនមែនតែនៅក្នុងវងបណ្ដាជនវងមនុស្សសូម្បីតែនៅក្នុងក្រុមគ្រួសារតូចមួយក៏អាចមានភាពទីតីពីគ្នាដែរខ្ញុំនៅក្នុងក្រុមគ្រួសារខ្ញុំជាមនុស្សដែលស្ងាត់ស្ងៀមជាងគេអស់លោកបងប្អូនមួយចំនួនប៉ាជាអាចភ្ញាក់ប៉ះថាហាគាត់ជាមនុស្សស្ងាត់ស្ងៀមមិនគួរឲ្យជឿតតែសោះបើទៅសួរប្រពន្ធខ្ញុំប្រពន្ធខ្ញុំថាបើគាត់បានប្រប៉ុណ្ណឹងដូចនៅវិហារអស់ចាមែនតើហ្មងខ្ញុំជាមនុស្សដែលចូលចិត្តស្ងាត់ស្ងៀមខ្ញុំចូលចិត្តលក្ខណៈមួយដែលពេលដែលខ្ញុំនៅស្ងាត់ស្ងៀមខ្ញុំអាចគិតច្បាស់ជាងមុនព
េលដែលខ្ញុំនៅស្ងាត់ស្ងៀមខ្ញុំអាចមានកម្លាំងខ្លាំងជាងមុនការរិះគិតរបស់ខ្ញុំច្បាស់ជាងមុនពេលដែលខ្ញុំនៅក្នុងចំណោមវងមនុស្សការរិះគិតរបស់ខ្ញុំរៀងតលេតៃតើបន្តិចពេលខ្លះការដែលខ្ញុំនៅក្នុងចំណោមមនុស្សការដែលរស់រាយរាក់ទាក់នៅពេលខ្ញុំនិយាយថាក្នុងចំណោមមនុស្សអស់លោកបងប្អូនខ្ញុំយកច្រឡំគឺខ្ញុំចង់សម្ដៅទៅលើមនុស្សដែលព្រះអង្គស្រឡាញ់អូខេមែនមនុស្សលោកទូទៅឯងអស់លោកបងប្អូនមែនមនុស្សលោកទូទៅឯងណាប៉ុន្តែខ្ញុំត្រូវប្រឹងខ្ញុំត្រូវយកចិត្តទុកដាក់ហើយអានឹងអាចធ្វើឲ្យកម្លាំងឬក៏ធម៌ពលនៃរូបកាយរបស់ខ្ញុំផ្ទាល់អាចធ្លាក់ចុះតិចម្ដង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 អញ្ចឹងលក្ខណៈសម្បត្តិខ្ញុំមួយគឺបើសិនខ្ញុំអត់ប្រយ័ត្នខ្លួនទេខ្ញុំប្រហែលជាអត់បង្កើតទំនាក់ទំនងថ្មីជាមួយនរណាម្នាក់ឬក៏ខ្ញុំអត់និយាយរកគេឬមួយក៏ខ្ញុំដើរទៅកន្លែងណាមួយខ្ញុំអាចដើរត្រង់ស្លូតែម្ដងដោយអត់ចាត់ទុកថាមានមនុស្សលោកនៅក្បែរនោះខ្ញុំនឹងដើរកាត់កន្លែងនឹងព្រៀបឲ្យដូចជាអ្វីៗទាំងអស់ថ្លាតែខ្ញុំម្នាក់ឯងគត់ណាប៉ះអានឹងមានភាពខ្លាំងហើយមានភាពខ្សោយគ្រួសារខ្ញុំណាវីក៏នៅខាងនោះពាក់អោសបាទដែលខ្ញុំហៅថាសម្បុលសុខកលាដ៏ស្រស់ស្អាតភរិយារបស់ខ្ញុំបាទកាលលោកអស់លោកបងប្អូនអត់យល់ថាអ្នកណាគេគាត់និយាយមួយបាទម្នាក់មួយសម្បុលសុខកលានោះបាទបាទសម្បុលសុខកលាមិនព្រោះស្ដាប់យើងអាចថាសម្បុលកាពូឈីណូក៏បានដែរសម្បុលឡាតេក៏បានបាទមួយណាក៏បានដែរដូចគ្នាបាទដូចគ្នាបាទប្រពន្ធខ្ញុំក៏ចូលចិត្តភាពរស់រាយរាក់ទាក់គាត់ចូលចិត្តរកកន្លែងណាដែលមានវងមនុស្សច្រើនកន្លែងណាដែលគាត់អាចរស់រាយរាក់ទាក់មួយគេបានកន្លែងណាដែលគាត់អាចនិយាយស្វាគមន៍គេបានហើយបើពេលបើគាត់មានឱកាសធ្វើអញ្ចឹងជួយគាត់មានកម្លាំងគាត់ចូលចិត្តធ្វើនឹងកាន់តែខ្លាំងថែមទៀតអញ្ចឹងបើសិនជាចប់វិហារខ្ញុំដើរពីនេះទៅនោះទៅក្រៅខ្ញុំដើរមិនដល់មួយនាទីផុតគ្រូសាខ្ញុំទៅដើរមួយម៉ោងពួកដើរឡើយហើយសួរសុខទុក្ខនេះសុខសប្បាយមិនហើយប្តីកូនបន្ទាប់មកជដូនមួយបន្ទាប់មកក្មួយយាយតាសួរទាំងអស់មកក្រុមគ្រូសាម្នាក់បាទខ្ញុំនិយាយលេងខ្ញុំដល់ដាក់នឹងពេកហើយកូនខ្ញុំពីរនាក់ដែលកើតចេញពីប្រពន្ធខ្ញុំអានេះធៀបប៉ិតពេលដែលយើងបរៀនព្រះកពីយើងត្រូវតែនិយាយពីការប៉ិតអូខេបាទខ្ញុំចូលរួមចំណែកប៉ុន្តែពេលកើតចេញពីគាត់ទេណាកូនខ្ញុំពីរនាក់មានលក្ខណៈផ្សេងៗពីគ្នាខុសពីខ្ញុំខុសពីប្រពន្ធខ្ញុំប៉ុន្តែពួកយើងម្នាក់អាចមានកម្លាំងអាចរួមកម្លាំងចូលគ្នាដោយសារភាពខ្សោយរបស់ខ្ញុំបើសិនជាយោងតាមភាពខ្សោយរបស់ខ្ញុំហើយខ្ញុំអត់មានអ្នកដែលចាំជួយអភិវឌ្ឍខ្ញុំនៅក្នុងផ្នែកទំនាក់ទំនងដោយប្រពន្ធខ្ញុំតែងតែរំលឹកខ្ញុំអាចនឹងខ្សោយខាងផ្នែកបង្កើតទំនាក់ទំនងប៉ុន្តែពេលដែលព្រះអង្គបានដាក់យើងចូលគ្នាចាប់ដើមជួយគាត់ចាប់ដើមជួយខ្ញុំចាប់ដើមជួយគាត់ហើយយើងចាប់ដើមឈ្មោះដំណើរឈ្មោះទៅកាន់គោលដៅដែលព្រះត្រាស់ហៅសម្រាប់ក្រុមគ្រួសារយើងអេមែនដូចគ្នានៅក្នុងក្រុមហ៊ុននៅក្នុងកិច្ចការផ្សេងៗទៀតយើងមានលក្ខណៈផ្សេងៗពីគ្នាព្រះអង្គដាក់យើងចូលគ្នាដើម្បីឲ្យចំណងនៃមិត្តភាពរបស់យើងចូលគ្នាដើម្បីឲ្យសាមគ្គីភាពរបស់យើងកាន់តែរឹតកាន់តែខ្លាំងដើម្បីយើងឆ្ពោះទៅកាន់គោលដៅដែលព្រះអង្គត្រាស់ហៅឲ្យយើងទៅកាន់រួមគ្នាខ្ញុំមានវីដេអូមួយដើម្បីបង្ហាញឲ្យលោកបងប្អូនអស់គ្នាដើម្បីឲ្យលោកបងប្អូនអស់គ្នាយល់អំពីភាពខុសប្លែកពីគ្នាហើយនឹងគម្រោងការរួមពីព្រោះព្រះអង្គមានគម្រោងការរួមសម្រាប់យើងទាំងអស់គ្នាធ្វើព្រះអង្គមានគម្រោងការរួមព្រះអង្គមានបេសកកម្មដើម្បីឲ្យយើងធ្វើរួមគ្នាប៉ុន្តែយើងមានលក្ខណៈផ្សេងៗពីគ្នាបទពិសោធន៍ផ្សេងៗពីគ្នាធនធានផ្សេងៗពីគ្នាតើយើងនៅតែធ្វើយ៉ាងម៉េច
ដើម្បីអាចធ្វើកិច្ចការរួមទាំងអស់នោះបានខ្ញុំមានវីដេអូមួយដើម្បីបង្ហាញជូនអស់លោកបងប្អូនអស់គ្នាមើលអ្វីមួយដែលខ្ញុំកត់សម្គាល់គឺនៅពេលដែលគេហាត់សមអត់មានអស់លោកបងប្អូនណាម្នាក់ស្រែកហូសោះនៅពេលដែលគេហាត់សមឃើញតែគេរត់ធម្មតារត់ឃើញគេទាត់បាល់ហក់ទាត់បាល់នៅម៉ោងហាត់សមអ្នកដែលហាត់សមគេហាត់សមផ្សេងផ្សេងពីគ្នាខ្សែបំរើគេហាត់សមបែបខ្សែបំរើខ្សែការពារគេហាត់សមបែបខ្សែការពារអ្នកដែលសុទ្ធខ្សែប្រយុទ្ធគាត់ហាត់សមបែបខ្សែប្រយុទ្ធអ្នកចាំទីគាត់ហាត់សមបែបអ្នកចាំទីអត់សូវមានអីគួរឲ្យរំភើបណាស់ណាប្រមាណនៅពេលខ្លះនៅពេលដែលយើងចាប់ដើមរួបរួមគ្នាពេលដែលយើងចូលរួមគ្នាដំបូងនេះយើងនាំនៅធនធានរបស់យើងមានអស់លោកបងប្អូនមួយចំនួនមានធនធានច្រើនជាងអស់លោកបងប្អូនមួយចំនួនទៀតមានអស់លោកបងប្អូនមួយចំនួនមានជំនាញច្រើនជាងអស់លោកបងប្អូនមួយចំនួនទៀតមានអស់លោកបងប្អូនមួយចំនួននៅក្នុងតុបនេះមានប័ណ្ណពិសោធន៍ច្រើនជាងមានអ្នកដតីផ្សេងទៀតប៉ុន្តែបើយើងមើលតែម្នាក់អត់មានអីគួររំភើបនៅពេលដែលយើងប្រាំងម្នាក់អត់មានអីគួររំភើបប៉ុន្តែនៅពេលដែលកីឡាករទាំងអស់នេះហាត់សមហើយគេចាប់ដើមចូលទីលានប្រកួតគេចាប់ដើមមានគោលដៅរួមគ្នាមួយគោលដៅរួមគ្នារបស់គេនោះគឺសុទ្ធធ្វើយ៉ាងម៉េចឲ្យបានគ្រាប់បាល់ច្រើនជាងក្រុមម្ខាងទៀតដែលជាគូប្រកួតរបស់ពួកគេអាមែនដូច្នេះម្នាក់នឹងធ្វើការជាមួយគ្នានឹងសហការជាមួយគ្នាដើម្បីសម្រេចគោលដៅនៅពេលដែលគេសម្រេចគោលដៅសូម្បីតែគ្រូបង្វឹកក៏អបអរសាទរដែរមិនមែនជាកីឡាករដែលទាត់ចូលខ្លួនឯងក៏អបអរសាទរដែរអ្នកដែលចាំទីនៅម្ខាងទៀតដែលក្រុមរបស់ខ្លួនសុទ្ធចូលទៅខាងក្រុមមួយផ្សេងទៀតក៏គាត់អបអរសាទរដែរក្រុមជំនុំជីវិតថ្មីព្រះអង្គក៏ប្រហាររតីឲ្យយើងធ្វើកិច្ចការរួមគ្នាអេមែនឲ្យយើងចម្រិតចំណងនៃទំនាក់ទំនងរបស់យើងរួមគ្នាយើងនៅទីនេះយើងមានគោលដៅដែលព្រះអង្គបានដាក់សម្រាប់ជីវិតរបស់យើងដើម្បីបង្កើតសិស្សដើម្បីនាំដំណឹងល្អទៅកាន់អ្នកដែលអត់ជឿព្រះអង្គនៅឡើយនាំដំណឹងល្អនៃការសង្គ្រោះទៅដល់អ្នកជិតខាងរបស់យើងនាំដំណឹងល្អនៃការសង្គ្រោះចេញពីរង្វង់នៃទំនាក់ទំនងរបស់យើងហូរចេញទៅទំនាក់ទំនងនៅខាងក្រៅទៀតហើយព្រះអង្គក៏ប្រហារតីឲ្យយើងរួបរួមចិត្តគំនិតគ្នាតែមួយអេមែនដូច្នេះការរួបរួមដែលព្រះអង្គគាត់ប្រទានឲ្យមានគឺជាការរួបរួមដែលមានគោលបំណងយ៉ាងជាក់លាក់ហើយក្រុមជំនុំជីវិតថ្មីយើងមានគោលបំណងយ៉ាងជាក់លាក់យើងមានវត្តមាននៅក្នុងស្រុកខ្មែរគឺដើម្បីនាំដំណឹងល្អរបស់ព្រះអង្គដើម្បីបង្កើតសិស្សរបស់ព្រះអង្គនាំបរិយាចរបស់ព្រះអង្គមិនមែនតែនៅទីនេះប៉ុន្តែចេញពីទីក្រុងភ្នំពេញទៅតាមបណ្ដាខេត្តចេញពីស្រុកខ្មែរទៅដល់ប្រទេសដទៃផ្សេងទៀតដែរអេមែនព្រះអង្គក៏ប្រហារតីដាក់កិច្ចការទាំងអស់នេះប៉ុន្តែព្រះអង្គនឹងផ្ដល់ពរព្រះអង្គនឹងបង្ហាត់យើងព្រះអង្គនឹងបង្រៀនយើងនៅជំនាញផ្នែកនីមួយៗផ្សេងផ្សេងពីគ្នាប៉ុន្តែខ្ញុំចង់ជួយអស់លោកបងប្អូនអស់គ្នាយល់ថែមទៀតនៅក្នុងអត្ថបទគម្ពីរនេះនៅពេលដែលព្រះអង្គមានព្រះបន្ទូលថាឲ្យយើងរួបរួមគ្នាជាអង្គតែមួយឲ្យយើងសហការគ្នាដោយព្រះអង្គសហការគ្នាទោះបីបាត់ពិសោធន៍របស់យើងផ្សេងផ្សេងពីគ្នាប៉ុន្តែព្រះអង្គក៏ប្រហារតីឲ្យយើងរួមគ្នាតែមួយប៉ុន្តែនៅពេលដែលយើងរួមគ្នាតែមួយមានអីផ្សេងទៀតដែលព្រះអង្គចង់ប្រាប់យើងខណៈពេលដែលយើងត្រូវពង្រឹងទំនាក់ទំនងយើងខណៈពេលដែលយើងវិញទំនាក់ទំនងរបស់យើងចូលគ្នានៅក្នុងខទី17ជាពាក្យអធិដ្ឋានរបស់ព្រះអង្គនៅក្នុងជំពូកទី17ដដែលដូច្នេះនៅក្នុងខទី17និងខទី18ដល់19សូមប្រោះគេឲ្យវិសុទ្ធដោយសារសេចក្តីពិតគឺព្រះបន្ទូលរបស់ព្រះអង្គនោះហើយជាសេចក្តីពិតទ
ទូបង្គំចាត់គេឲ្យទៅក្នុងលោកដោយព្រះអង្គបានចាត់ទូបង្គំឲ្យមកក្នុងលោកនេះដែររីឯទូបង្គំវិញទូបង្គំបូជាជីវិតថ្វាយព្រះអង្គជាប្រយោជន៍ដល់គេដើម្បីឲ្យគេវិសុទ្ធដោយសារសេចក្តីពិតព្រះអង្គក៏ប្រហារតីឲ្យយើងបានវិសុទ្ធឡើងថែមទៀតនេះជាពាក្យអធិដ្ឋានរបស់ព្រះអង្គខ្ញុំចង់ឲ្យលោកបងប្អូនអ្នកនេះមើលអំពីតើនៅក្នុងទំនាក់ទំនងមានគេខ្លះទំនាក់ទំនងវិញចូលគ្នាពីព្រោះយើងមានគោលដៅមួយយ៉ាងជាក់លាក់ដែលនាំយើងឆ្ពោះទៅកាន់កន្លែងមួយទោះបីយើងមានលក្ខណៈផ្សេងផ្សេងពីគ្នាយើងមានធនធានផ្សេងផ្សេងពីគ្នាយើងមានបទពិសោធន៍ផ្សេងផ្សេងពីគ្នាប៉ុន្តែនៅពេលដែលយើងប្រើប្រាស់ទាំងអស់នោះចូលគ្នាយើងនឹងឆ្ពោះទៅកាន់គោលដៅនោះកិច្ចការដែលយើងធ្វើនឹងបានប្រសើរឡើងប៉ុន្តែទន្ទឹមគ្នានៅខណៈពេលដែលយើងកំពុងទៅវិញចូលគ្នាដោយសារភាពខុសប្លែកពីគ្នាក្នុងព្រះគម្ពីរបានចែងថាព្រះអង្គក៏បានទៅឲ្យព្រះបន្ទូលព្រះអង្គខ្លាចជាអ្វីមួយដែលពិវិសុទ្ធយើងឲ្យបានកាន់តែប្រសើរឡើងថែមទៀតព្រះអង្គបូជាព្រះជន្មដើម្បីឲ្យពួកគេបានមានប្រយោជន៍ប្រយោជន៍នោះគឺដើម្បីឲ្យពួកគេបានវិសុទ្ធដោយសារព្រះបន្ទូលរបស់ព្រះអង្គព្រះបន្ទូលរបស់ព្រះអង្គជាសេចក្តីពិតហើយកាលណាដែលយើងមានសេចក្តីពិតនោះជីវិតរបស់យើងនឹងបានវិសុទ្ធខ្ញុំសូមឲ្យលោកបងប្អូនបងប្អូនបានយល់ពាក្យនេះបន្តិចសូមឲ្យយើងយល់ច្រឡំនៅពេលដែលព្រះអង្គសុគតបង់ថ្លៃអំពើបាបរបស់យើងនៅពេលដែលយើងទូលសូមព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះយើងព្រះអង្គធ្វើជាព្រះសង្គ្រោះក្នុងជីវិតរបស់យើងចិត្តយើងជឿហើយមាត់យើងប្រកាសក្នុងព្រះគម្ពីរបានចែងថាយើងបានកើតសារជាថ្មីយើងត្រូវបានលាងជម្រះឲ្យបានសុចរិតចំពោះប្រភ័ក្ររបស់ព្រះជាម្ចាស់មានន័យថាប្រសិនបើថ្ងៃកាត់ទោសមកដល់ព្រះអង្គទតមើលមកកាន់យើងព្រះអង្គឃើញថាទោសកំហុសរបស់យើងព្រះយេស៊ូវគ្រីស្ទបង់ថ្លៃអស់ហើយយើងបានសុចរិតយើងបានត្រឹមត្រូវយើងបានស្អាតស្អំចំពោះប្រភ័ក្ររបស់ព្រះអង្គប៉ុន្តែពេលដែលព្រះអង្គបានសង្គ្រោះយើងហើយព្រះអង្គមិនគប់ប្រហាទៅឲ្យយើងនៅជាប់លក្ខណៈដើមរបស់យើងព្រះអង្គចង់ឲ្យយើងបានប្រសើរឡើងពីមួយពេលទៅមួយពេលរបៀបដែលយើងអាចប្រសាឡើងពីមួយពេលទៅមួយពេលគឺតាមរយៈឲ្យព្រះបន្ទូលរបស់ព្រះអង្គលាងជម្រះយើងឲ្យយើងបានវិសុទ្ធពីមួយពេលទៅមួយពេលដោយសារព្រះបន្ទូលព្រះអង្គដែលជាសេចក្តីពិតអេមែនខ្ញុំចង់ជួយឲ្យលោកបងប្អូនអរគ្នាយល់ថែមតិចទៀតពីព្រោះភាសាខ្មែររបស់យើងមានការភ័ន្តច្រឡំជួនកាលយើងពិបាកយល់កន្លែងនេះយើងឮពាក្យសេចក្តីពិតពាក្យថាសេចក្តីពិតគឺមានន័យថាសេចក្តីពិតអូខេយើងលើពាក្យមួយទៀតការពិតសេចក្តីពិតការពិតការពិតគឺជាការពិតអូខេមួយទៀតដែលយើងលើភាពពិតពាក្យភាសាខ្មែរយើងមាន3ពាក្យហ្នឹងស្រដៀងគ្នាអត្តន័យដូចគ្នាសេចក្តីពិតការពិតភាពពិតអ្វីដែលធ្វើឲ្យយើងច្រឡំគ្នាបន្តិចគឺភាពជាក់ស្ដែងការជាក់ស្ដែងពីព្រោះការជាក់ស្ដែងមួយចំនួនវាអត់ដូចសេចក្តីពិតខ្ញុំចង់ជួយឲ្យលោកបងប្អូនអរគ្នាយល់បន្តិចពីកន្លែងហ្នឹងពីព្រោះវានឹងជួយឲ្យយើងស្ដារទំនាក់ទំនងរបស់យើងវិសុទ្ធជីវិតរបស់យើងដើម្បីឲ្យទំនាក់ទំនងរបស់យើងកាន់តែប្រសើរដើម្បីឲ្យយើងអាចសាមគ្គីគ្នាកាន់តែប្រសើរដើម្បីយើងអាចរួមដំណើរសម្រាប់គោលដៅជាមួយគ្នាកាន់តែប្រសើរមានពេលមួយខ្ញុំក្រោកពីព្រលឹមខ្ញុំរៀបចំខ្លួនមកធ្វើការហើយខ្ញុំចាំច្បាស់ពេលនោះម៉ោង6ព្រឹកខ្ញុំងើបមកខ្ញុំចាប់ដើមចុកពោះខ្ញុំចុកពោះខ្លាំងមែនទែនខ្ញុំចាប់ដើមចូលបន្ទប់ទឹកខ្ញុំគិតថាបើជាទល់ខ្យល់ឬមួយក៏យ៉ាងម៉េចខ្ញុំអង្គុយអស់ហ่ะក្បាច់គេនិយាយថាផោមធ្វើម៉េចឲ្យចេញខ្ញុំអង្គុយអស់អត់ជួយនៅតែឈឺដដែលខ្ញុំឈឺខ្ញុំរៀបចំខ្លួនខ្ញុំស្លៀកពាក់ហើយខ្ញុំដើរចុះពីជាន់លើមកជាន់ក្រោមខ្ញុំគេងខ្ញុំដើរលេងរួចតែម្ដងខ្ញុំត្រូវគេងអានីលដីដោយសារចុកពេកគ្រប់ពេលដែលខ្ញុំងើបវាឈឺខ្លាំងងើបដើរបានខ្ញុំប្រាប់ប្រពន្ធខ្ញុំថាអ្នកណាក៏ដោយអ្នកចិត្តខាងរបស់យើងឲ្យតែប្រុសៗនៅផ្ទះជួយយកខ្ញុំទៅពេទ្យ
អ្នកណាក៏ដោយមកភូមិពេលនោះអត់មានអ្នកណាទៅទាំងអស់លើកលែងតែម្នាក់គត់បញ្ញាបញ្ញាអ្នកលេងគីតាបាសរបស់យើងគាត់នៅក្រុមហ្វាញ់គុំហើយគាត់ជាអ្នកចិត្តខាងថ្ងៃនោះគាត់សុំច្បាប់ច ਵਾਈ គាត់ឈប់សម្រាកហើយសុំថ្ងៃណាមិនឈប់សុំគាត់ទៅសុំចាំថ្ងៃហ្នឹងខ្ញុំជឿជាក់ថាព្រះអង្គឲ្យគាត់សុំថ្ងៃហ្នឹងដើម្បីចាំជួយខ្ញុំពីព្រោះខ្ញុំដើរលេងរួចគាត់មកជួយខ្ញុំគាត់យកម៉ូតូខ្ញុំគាត់យកម៉ូតូគាត់ដឹកខ្ញុំមកពេទ្យហើយមានអ៊ំម្នាក់ពេលក្រោយទៀតគាត់មកប្រាប់ខ្ញុំគាត់ថាលោកគ្រូថ្ងៃមុនខ្ញុំឃើញបញ្ញាដឹកអ្នកណាគេលើឲ្យស្តាក់ហ្មងលោកគ្រូស្តាក់ហ្មងកាត់នំផ្ទះខ្ញុំខ្ញុំថាអ្នកដែលស្តាក់ហ្នឹងគឺខ្ញុំហ្នឹងពីព្រោះនៅពេលដែលខ្ញុំចាប់ដើមចេញពីផ្ទះខ្ញុំពីចំការដូងមកដល់ស្ទឹងមានជ័យខ្ញុំចាប់ដើមឈឺខ្លាំងមែនទែនខ្ញុំប្រាប់បញ្ញាខ្ញុំថាកន្លែងណាក៏ដោយឲ្យតែមានពេទ្យដាក់បងចូលកន្លែងនោះសិនឲ្យគេដាក់ថ្នាំបំបាត់ការឈឺចាប់សិនត្រូវការ pain killer មួយសិនហើយចាំយើងធ្វើដំណើរទៅមុខទៀតគាត់ថាលោកគ្រូមិនតិចទៀតដល់ហើយលោកគ្រូហើយខ្ញុំថាហ្នឹងហើយអញ្ចឹងចាំបន្តិចទៀតចាំទៅដល់ខ្ញុំសន្លប់នៅលើម៉ូតូខ្ញុំសន្លប់ដល់ដឹងខ្លួនពីស្ទឹងមានជ័យរហូតដល់ផុតឆ្លងស្ពានស្ទឹងមានជ័យខ្ញុំភ្ញាក់វិញហើយខ្ញុំភ្ញាក់វិញខ្ញុំចាប់ដើមគិតថាអត់ខ្ញុំគេងលក់តាមពិតមិនមែនគេងលក់ទេដោយសារឈឺខ្លាំងពេកដែលធ្វើខ្ញុំរហូតដល់ខ្ញុំសន្លប់ហើយដល់ពេលខ្ញុំចេញពីចាប់ដើមដល់ពីហ្នឹងមកមកដល់ម្ដុំសាដើមគោខ្ញុំប្រាប់បញ្ញាខ្ញុំថាអូបងអស់ហើយទប់លែងជាប់ទៀតហើយទប់លែងជាប់ទៀតហើយខ្ញុំដឹងខ្លួនខ្ញុំថាបើមិនតិចទៀតខ្ញុំនឹងសន្លប់ទៀតហើយអញ្ចឹងខ្ញុំក៏ចូលទៅក្នុងគ្លីនិកមួយទៅដល់គ្លីនិកនោះគ្លីនិកសួរថាអូនឈឺអីខ្ញុំថាខ្ញុំឈឺពោះគាត់អញ្ចឹងដេកលើក្រែទាញសរុំមកខ្វោកដាក់ភុជចាក់ចូលដៃខ្ញុំផ្លោកមួយផ្លឹមហើយបន្ទាប់មកទៀតទៅទិញទៅយកសរុំមួយទៀតមកដបទូចមួយខ្ញុំឆ្ងល់អានោះស្អីគេអានោះបើអត់ទាន់បានសួរដោយសារឈឺពេកដាក់អានោះចូលដោតចូលមួយទៀតហើយបន្ទាប់មករុញឡើងទៅលើបន្ទប់សួរអូននៅឈឺទៀតទេឈឺអូនងាកកប៉ះគូតមកខាងនេះដាក់មាំចូលទៀតតាគៀកសុំទោសខ្ញុំពេលខ្លះខ្ញុំពិបាកកំណត់ថាខុសគ្នាណាមួយណាហៅតាគៀកមួយណាហៅកប៉ះគូតដាក់មួយទៀតហើយក្រោយមកទៀតមកសួរក្រោយមកទៀតគាត់មកធ្វើតេស្តដាក់ថ្នាំមួយនៅលើស្បែកខ្ញុំឲ្យគូសរង្វង់ខ្ញុំសួរថានឹងអីគេគាត់ថាធ្វើតេស្តថ្នាំសាសខ្ញុំថាហាអត់ទាន់ដឹងខ្ញុំឈឺអីផងដាក់សរោមផងចាក់ថ្នាំផងហើយដាក់ថ្នាំសាសមួយទៀតអត់ដឹងថាខ្ញុំឈឺអីផងអស់លោកបងប្អូនប្រមាណអ្នកចង់ទៅទីពេទ្យណាមួយដែលទៅដល់គេអត់សួរនាំបងប្អូនឈឺអីច្រើនទីមួយវាយថ្នាំចោលសិនចុះលោកបងប្អូនប្រមាណអ្នកទៅទិញថ្នាំហើយសាប់តអ្នកលក់ថ្នាំប្រាប់ថាអូខ្ញុំអត់ស្គាល់អាថ្នាំអូនកំងនឹងស្អីគេទេប៉ុន្តែបងមានថ្នាំមកបន្ទប់ចាំបងទៅរើសមើលមួយណាក៏បានដែរចាំយកមួយណាទៅសាក់មើលសិនប្រមាណអ្នកហ៊ានទិញថ្នាំនឹងយកទៅលេបអត់ទេភាពជាក់ស្ដែងខ្ញុំឈឺពោះប៉ុន្តែការពិតនៃភាពជាក់ស្ដែងនោះខ្ញុំមិនត្រូវការថ្នាំ pain killer មិនមែនត្រូវការថ្នាំបំបាត់ការឈឺចាប់ប៉ុណ្ណោះទេពីព្រោះវាមានប្រភពវាផ្សេងខ្ញុំគ្រាន់តែគេចាប់ដើមធ្វើតេស្តថ្នាំសាសហើយខ្ញុំប្រាប់បញ្ញាព្រាមថាបញ្ញាខ្ញុំហៅគាត់មកខ្ញុំថាមកខលទៅលោកគ្រូពិសិដ្ឋយកបងចេញពី clinic នឹងព្រាមតែម្ដងខលទៅព្រាមគាត់ខលទៅព្រាមលោកគ្រូពិសិដ្ឋនោះបានដូចចិត្តទៀតមកព្រាមយកខ្ញុំចេញពីទី8ហ្នឹងទៅដល់ពេទ្យមួយផ្សេងទៀតពេទ្យមួយផ្សេងទៀតគាត់ចាប់ដើមចុចមើលអូនឈឺអីឈឺពោះកន្លែងណាកន្លែងនេះចុចទៅអត់សូវឈឺគាត់អូនទៅមកពីកន្លែងផ្សេងអញ្ចឹងគេដាក់ថ្នាំបំបាត់ការឈឺចាប់អូនចាំរហូតដល់បាត់ថ្នាំនឹងសាបសិនខ្ញុំថាថ្នាំនឹងសាបខ្ញុំមិនឈឺផ្កាច់កឹមទៀតហើយហ្នឹងហើយហើយខ្ញុំសួរថៃបានចាំបាច់ចាំដល់ឈឺបានចាំបាច់ចុចគាត់តើតើអូនឈឺបានបងចុចទៅដឹងថាឈឺកន្លែងណាខ្ញុំមិនដែរចង់លួសព្រលឹងចង់សន្លប់មួយទៀតបាត់ចាំរហូតដល់បាត់អស់ជាតិថ្នាំចុចទៅបានដឹងថាឈឺមែនចុចទៅឈឺខ្ញុំចង់ប្រកាច់តែម្ដងប៉ុន្តែពេលនោះអត់សន្លប់គាត់ថា
បងសង្ស័យថាអូនឈឺនេះជំងឺមួយនេះហើយប៉ុន្តែអត់ច្បាស់ទេទៅអេកូសិនចេញពីពេទ្យហ្នឹងទៅពេទ្យមួយផ្សេងទៀតពេទ្យទី3ដើម្បីទៅអេកូអេកូមើលឲ្យមុនទៅដល់អេកូពេទ្យសួរថាមានផឹកទឹកនៅអត់ទៅពេទ្យមុនអត់ប្រាប់ទេអត់ទេចឹងអូនទៅផឹកទឹកឲ្យចាំសិនខ្ញុំចាំកន្លះម៉ោងទៀតឈឺចង់បកាច់ថែមទៀតគេមកអេកូគេចុចអាកន្លែងដដែលឡើងទៀតតោះមកថា 90% ជំងឺនេះហើយ 90% ប៉ុន្តែនៅកន្លែងបងអត់មានការវះកាត់ជំងឺនឹងទេតោះទៅពេទ្យមួយទៀតខ្ញុំទៅពេទ្យមួយទៀតមកព្រឹកហ្នឹង4ពេទ្យពេទ្យមួយទៀតគាត់ចាប់ដើមពិនិត្យមើលសាថ្មីគាត់ថាជំងឺនេះហើយ 100% គឺជំងឺពោះវៀនដុសខ្នែងជំងឺខ្នែងពោះវៀនខ្ញុំសួរថាធ្វើម៉េចកាត់ចោលធ្វើម៉េចវះកាត់ខ្ញុំទៅដល់បន្ទប់វះកាត់ភ្លាមរៀបចំឲ្យគេវះកាត់ពេលគេវះកាត់ហើយចាប់ដើមក្រាន់ចាប់ដើមជាភាពជាក់ស្ដែងខ្ញុំឈឺពោះប៉ុន្តែសេចក្តីពិតនៃការព្យាបាលគឺពោះវៀនដុសខ្នែងនៅពេលដែលយើងមានទំនាក់ទំនងមិនថាទំនាក់ទំនងក្នុងអាពាហ៍ពិពាហ៍មិនថាទំនាក់ទំនងក្នុងក្រុមគ្រួសារមិនថាទំនាក់ទំនងជាសហគមន៍មិនថាទំនាក់ទំនងជាអង្គភាពមិនថាទំនាក់ទំនងជាក្រុមហ៊ុនពេលខ្លះនៅពេលដែលយើងចាប់ដើមចូលរួមចូលគ្នាដោយសារភាពខុសប្លែកពីគ្នាអាចធ្វើឲ្យយើងញែកចេញពីគ្នាព្រះអង្គបានអធិដ្ឋានទៅកាន់ព្រះវរបិតាថាឲ្យពួកសិស្សរបស់ព្រះអង្គបានវិសុទ្ធឡើងដោយព្រះបន្ទូលរបស់ព្រះអង្គប្រសិនបើអស់លោកបងប្អូនចង់ចម្រើនឡើងនៅក្នុងផ្នែកទំនាក់ទំនងក្នុងជីវិតរបស់យើងមើលព្រះបន្ទូលរបស់ព្រះអង្គពីព្រោះព្រះបន្ទូលរបស់ព្រះអង្គពោពេញទៅដោយសេចក្តីពិតអេមែនហើយសេចក្តីពិតនេះនឹងវិសុទ្ធយើងឡើងសេចក្តីពិតនេះនឹងចូលទៅព្យាបាលអ្វីដែលជាភាពជាក់ស្ដែងពេលខ្លះមិនមែនជាភាពជាក់ស្ដែងមិនដែរព្រះបន្ទូលព្រះអង្គនឹងចូលទៅខាងក្នុងហើយព្យាបាលយើងខាងក្នុងដើម្បីដោះស្រាយបញ្ហានៅខាងក្រៅអេមែនមួយទៀតដែលខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាមើលពេលដែលព្រះអង្គអធិដ្ឋាននៅក្នុងខទី14មានអ្វីមួយដែលពិសេសដែលយើងត្រូវប្រយ័ត្នមិនពិសេសល្អទេប៉ុន្តែជាអ្វីមួយដែលយើងត្រូវប្រុងប្រយ័ត្នចំពោះទី14អាចសុំទៅចំពោះទី17ខទី14ដល់ខទី16ទូបង្គំបានប្រទានព្រះបន្ទូលរបស់ព្រះអង្គឲ្យគេតែមនុស្សលោកស្អប់គេពីព្រោះគេមិនកើតពីនិស័យលោកីយ៍ទេដោយទូបង្គំមិនកើតពីនិស័យលោកីយ៍ដែរទូបង្គំមិនអង្វរឲ្យព្រះអង្គដកគេចេញពីលោកនេះទេគឺសូមព្រះអង្គការពារគេពីអំណាចរបស់មារសាតាំងវិញគេមិនកើតពីនិស័យលោកីយ៍នេះទេដោយទូបង្គំមិនកើតពីនិស័យលោកីយ៍នេះដែរខ្ញុំបញ្យល់អត្ថបទកាពីបន្តិចពេលដែលព្រះអង្គអធិដ្ឋានទៅកាន់ព្រះវរបិតារបស់ព្រះអង្គព្រះអង្គអធិដ្ឋានថាទូបង្គំបានឲ្យព្រះបន្ទូលទៅកាន់ពួកគេហើយសេចក្តីពិតដែលជួយពួកគេហើយប៉ុន្តែអ្នកដតីផ្សេងទៀតមិនទទួលពួកគេពីព្រោះពួកគេមិនបានកើតពីនិស័យលោកីយ៍ដូចអ្នកទាំងនេះទេដោយទូបង្គំក៏មិនមែនកើតពីនិស័យលោកីយ៍ដែរព្រះអង្គទូបង្គំអធិដ្ឋានមិនសុំឲ្យព្រះអង្គដកពួកសិស្សរបស់ទូបង្គំចេញពីលោកនេះទៅជាមួយទូបង្គំទេតែទូបង្គំសុំព្រះអង្គការពារពួកសិស្សរបស់ព្រះអង្គពួកគេពីអំណាចរបស់មារសាតាំងវិញខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាបានយល់តិចនៅពេលដែលទំនាក់ទំនងយើងចូលគ្នានៅពេលដែលទំនាក់ទំនងយើងចាប់ដើមវិញចូលគ្នានៅពេលដែលយើងចាប់ដើមធ្វើដំណើរឆ្ពោះទៅកាន់គោលដៅមួយព្រះអង្គក៏ប្រហារតីវិសុទ្ធជីវិតរបស់យើងដើម្បីឲ្យទំនាក់ទំនងនោះកាន់តែប្រសើរឡើងដើម្បីឲ្យសាមគ្គីភាពនោះកាន់តែប្រសើរឡើងដើម្បីឲ្យយើងធ្វើដំណើរឆ្ពោះទៅកាន់គោលដៅព្រះអង្គដាក់ឲ្យកាន់តែបានប្រសើរឡើងប៉ុន្តែមានបញ្ហាមួយទៀតមារសាតាំងចូលមក
ហើយនាំនិស័យលោកីចូលមកក្នុងទំនាក់ទំនងនាំនិស័យលោកីចូលមកក្នុងសាមគ្គីភាពនាំនិស័យលោកីចូលមកក្នុងអ្វីដែលយើងកំពុងតែវិញចូលគ្នាដួងចិត្តដែលយើងកំពុងតែធ្វើកិច្ចការជាមួយគ្នាខ្ញុំសូមប្រាប់ដល់លោកបងប្អូនអស់គ្នាថាមានសតាំងជាយាមរមើឱកាសផ្សេងផ្សេងដើម្បីសាបព្រោះនិស័យលោកីចូលមកក្នុងជីវិតរបស់យើងចូលមកក្នុងទំនាក់ទំនងរបស់យើងចូលមកក្នុងក្រុមគ្រួសាររបស់យើងចូលមកក្នុងជំនួយការងាររស់ស៊ីរបស់យើងចូលមកក្នុងគ្រប់បែបយ៉ាងដើម្បីរាំងស្ទះទៅមុខស្អីគេជានិស័យលោកីពាក្យខ្មែរយើងពាក្យថានិស័យមានន័យថាអាស្រ័យនៅក្រមអាវាតនៃអ្នកដទៃនេះគឺជាអត្ថន័យនៃពាក្យនិស័យមានន័យថាយើងនៅអាស្រ័យក្រមអាវាតរបស់អ្នកដទៃឬការផ្គត់ផ្គង់របស់អ្នកដទៃនឹងគឺជានិស័យឧទាហរណ៍យើងនិយាយថាខ្ញុំសូមនិស័យនឹងអ្នកពេលខ្លះយើងយល់ច្រឡំថាសូមនិស័យសូមភ្ជាប់និស័យសូមភ្ជាប់ទំនាក់ទំនងតាមពិតមែនទេពាក្យនិស័យខ្ញុំសូមនិស័យនឹងអ្នកគឺមានន័យថាខ្ញុំសូមរស់នៅក្រោមអាវាតរបស់អ្នកហើយនឹងការឧបត្ថម្ភរបស់អ្នកនៅពេលដែលព្រះអង្គបានផ្ដល់ពរដល់อาดាមហើយនិងនាងអេវ៉ាព្រះអង្គផ្ដល់ពរពួកគេហើយមានកូនចៅគ្រប់គ្រងលើផែនដីគ្រប់គ្រងធ្វើកិច្ចការដែលព្រះអង្គត្រាស់ហើយគេធ្វើហើយចំពោះបន្ទាប់ខលបន្ទាប់មានសាតាំងចូលទៅក្នុងសួននៃដែនចាប់ដើមសាបព្រោះអវាទចាប់ដើមសាបព្រោះគុណិតចាប់ដើមសាបព្រោះយោបល់ទៅក្នុងទំនាក់ទំនងរបស់ពួកគេជាទំនាក់ទំជាអាវាតជានិស័យរបស់លោកីស្អីគេលោកីលោកីគឺជារបៀបរស់នៅឬប្រព័ន្ធនៃការរស់នៅឬក៏ការជឿជាក់ពីរបៀបរស់នៅណាមួយលក្ខណៈសម្បត្តិនៃការរស់នៅណាមួយដោយពឹងផ្អែកលើការយល់ដឹងរបស់យើងជាជាងពឹងផ្អែកទៅលើសេចក្តីពិតរបស់ព្រះជាម្ចាស់អញ្ចឹងបានក្នុងព្រះគម្ពីរបានចែងថាព្រះអង្គទុកសេចក្តីពិតនៅក្នុងចំណោមពួកសិស្សរបស់ព្រះអង្គប៉ុន្តែព្រះអង្គសូមការពារពួកគេពីនិស័យលោកីការពារពួកគេចេញពីអាវាតដែលអត់មានយើងនៅក្នុងនោះនឹងគឺជាអ្វីដែលព្រះអង្គចង់មានព្រះបន្ទូលពីព្រោះនៅពេលដែលសាតាំងចាប់ដើមសាបព្រោះចិត្តគំនិតដើម្បីបំបែកសាមគ្គីភាពដើម្បីបំបែកទំនាក់ទំនងជាទំនាក់ទំនងដែលមានគោលបំណងជាក់លាក់ទៅមុខមានសាតាំងព្យាយាមសាបព្រោះឬក៏ឲ្យយោបល់ឬឲ្យគំនិតឬឲ្យអវាទដែលអត់មានព្រះអង្គនៅក្នុងនឹងឬមិនមែនរបៀបរបស់ព្រះអង្គនៅពេលដែលអរិយបានលបួងអេវ៉ាហើយនឹងអាដាមចាប់ដើមពីអេវ៉ាអាដាមឈរនៅទីនោះដែរអត់ខាត់វាចាប់ដើមសាបព្រោះនៅគំនិតមួយដែលរស់នៅពឹងផ្អែកខ្លួនឯងដកព្រះអង្គចេញព្រះសុគ្រីស្ទព្រះអង្គអធិដ្ឋានព្រះអង្គថាព្រះអង្គព្រះបិតាព្រះអង្គសូមការពារពួកគេចេញពីអំណាចរបស់មារពួកគេអត់មកពីនិស័យលោកីឯងកុំឲ្យមារដាក់និស័យលោកីចូលទៅក្នុងជីវិតរបស់ពួកគេក្នុងសភុរោមជំពូកទី16ខទី17ដល់ខទី18បានចែងថាបងប្អូនអើយខ្ញុំសូមដាស់តឿនបងប្អូនឲ្យប្រុងប្រយ័ត្ននឹងពួកអ្នកដែលបង្កការបាក់បែកគ្នាដែលនឹងនាំឲ្យបងប្អូនរវិតចិត្តចេញពីជំនឿផ្ទុយទៅវិញគេប្រព្រឹត្តសេចក្តីដែលគេបានបង្រៀនដល់បងប្អូនបានទទួលឲ្យសុំទោសដោយពួកគេបានប្រព្រឹត្តផ្ទុយពីសេចក្តីបង្រៀនដែលបងប្អូនបានទទួលសូមបងប្អូនបានជៀសឲ្យឆ្ងាយពីអ្នកទាំងនោះទៅត្បិតមនុស្សប្រភេទនេះគេមិនបម្រើព្រះគ្រីស្ទជាព្រះអម្ចាស់នៃយើងទេគេបម្រើក្រពះរបស់គេវិញហើយបញ្ឆោតអ្នកដែលមានចិត្តឆ្លូតត្រង់ដោយប្រើពាក្យសម្ដីពីរោះពីរោះនិងពាក្យបញ្ចើចបញ្ចើនេះគឺជាលក្ខណៈនៃការសាបព្រោះគឺដើម្បីបំបែកបំបាក់ដើម្បីញែកចេញ
នៅក្នុងម៉ាថាយចំពុកទី12ខទី25បានចែងថាព្រះអង្គស្វែងយល់ពីគំនិតរបស់ពួកគេព្រះអង្គមានព្រះបន្ទូលទៅគេថានគរណាក៏ដូចនគរណាដែរប្រសិនបើពលរដ្ឋបាក់បែកទាស់តែងគ្នាឯងនោះនគរនោះមុខជាត្រូវវិនាសជាពំខានរីឯក្រុងឬក្រុមគ្រួសារណាបាក់បែកទាស់តែងគ្នាឯងនោះក៏មិនអាចស្ថិតស្ថេរគង់វង្សបានដែរគំនិតរបស់មារគឺចូលមកបំបែកមិនថាបំបែកប្រទេសមិនថាបំបែកក្រុងមិនថាបំបែកគ្រួសារមិនថាបំបែកទំនាក់ទំនងមិនថាបំបែកអាជីវកម្មមិនថាបំបែកកិច្ចការផ្សេងផ្សេងគោលគំនិតរបស់វាគឺចូលមកឲ្យសាបព្រោះអាវាតសាបព្រោះនិស័យលោកីយ៍របៀបធ្វើរបៀបដែលរស់នៅដែលមិនស្របតាមសេចក្តីពិតរបស់ព្រះអង្គពីព្រះអង្គទុកសេចក្តីពិតរបស់ព្រះអង្គដើម្បីឲ្យយើងបានវិសុទ្ធអេមែនខ្ញុំសូមអានអត្ថបទកាពីនេះសាថ្មីមនុស្សពីរនាក់ប្រសើរជាងមនុស្សតែម្នាក់ត្បិតកិច្ចការណាដែលអ្នកទាំងពីរធ្វើរួមគ្នារមែងបានទទួលផលច្រើនជាងប្រសិនបើម្នាក់ដួលមានម្នាក់ទៀតជួយរីឯមនុស្សដែលនៅតែម្នាក់ឯងមុខជាវេទនាជាពំខានពីព្រោះពេលគេដួលគ្មានអ្នកណាម្នាក់ជួយលើកទេមួយវិញទៀតបើមនុស្សពីរនាក់ដេកជាមួយគ្នាគេនឹងបានកក់ក្ដៅរីឯមនុស្សដែលនៅតែម្នាក់ឯងធ្វើម្ដេចនឹងកក់ក្ដៅកើតព្រះអង្គគាត់ប្រហារទៅឲ្យយើងកំដៅគ្នាទៅវិញទៅមកប៉ុន្តែខ្ញុំសូមលើកឧទាហរណ៍មួយមិនមែនកំដៅគ្នាទៅវិញទៅមកបែបប្តីប្រពន្ធនេះអានឹងផ្សេងណាគុំច្រឡំឲ្យសោះកន្លែងហ្នឹងក្នុងព្រះពីបានចែងថាឲ្យយើងកំដៅគ្នាទៅវិញទៅមកឲ្យយើងកដៅជួយជំរុញគ្នាទៅវិញទៅមកជួយដាស់តឿនគ្នាទៅវិញទៅមកនៅក្នុងសភុហេប្រឺចំពោះទី10បានប្រាប់យើងថាឲ្យយើងកំដៅគ្នាទៅវិញទៅមកឲ្យយើងដាស់តឿនគ្នាទៅវិញទៅមកដោយសេចក្តីស្រឡាញ់ហើយនឹងប្រព្រឹត្តអំពើល្អនៅពេលដែលយើងធ្វើយ៉ាងដូចនេះពួរដែលវិញដោយខ្សែ3សរសៃមិនងាយដាច់នោះទេនៅពេលដែលយើងរួមគ្នាដោយសារយើងមានគោលបំណងដែលព្រះបានត្រាស់ហៅឲ្យយើងធ្វើរួមគ្នាពេលដែលយើងចាប់ផ្ដើមធ្វើយើងត្រូវអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គវិសុទ្ធយើងពីមួយពេលទៅមួយពេលដើម្បីជួយយើងកាន់តែធ្វើកិច្ចការនោះកាន់តែប្រសើរឡើងជាងមុនទៅទៀតអេមែនសូមឲ្យលោកបងប្អូនអរគុណបានក្រោកឈរឡើងប៉ុន្តែយើងត្រូវប្រយ័ត្ននៅពេលដែលមានចាប់ផ្ដើមសាបព្រោះអាវាតនៃលោកីចូលក្នុងជីវិតរបស់យើងជារបៀបរស់នៅជាប្រព័ន្ធនៃការរស់នៅជាលក្ខណៈនៃការរស់នៅដែលដកព្រះអង្គចេញពីទំនាក់ទំនងនោះដែលដកព្រះអង្គចេញពីប្រទេសនោះដែលដកព្រះអង្គចេញពីទីក្រុងនោះដែលដកព្រះអង្គចេញពីក្រុមគ្រួសារនោះដែលដកព្រះអង្គចេញពីជំនួយនោះប៉ុន្តែនៅពេលដែលយើងសហការចូលគ្នារួមជាមួយព្រះអង្គមិនថាប្រទេសជាតិរបស់យើងមិនថាទីក្រុងរបស់យើងមិនថាក្រុមគ្រួសាររបស់យើងមិនថាក្រុមហ៊ុនរបស់យើងមិនថាមុខរបររបស់យើងនោះយើងប្រកាសជាបានផលច្រើនជាពំខានអេមែនហាឡេលូយ៉ាសូមតែដៃសរសើររំខាងព្រះអង្គហាឡេលូយ៉ាខ្ញុំសូមពេលពីអស់លោកបងប្អូន1នាទីតោះសូមលើកសំឡេងឡើងឲ្យចាប់ដើមប្រាប់ព្រះអង្គយាងព្រះអង្គគង់នៅក្នុងជីវិតរបស់យើងឲ្យព្រះអង្គចាប់ដើមរំលឹកយើងនៅសេចក្តីពិតដែលព្រះអង្គគាត់ប្រហារតីហើយបើនៅក្នុងពេលដែលយើងចាប់ដើមទូសុំព្រះអង្គបើព្រះអង្គចាប់ដើមបើកបង្ហាញឬព្រះអង្គចាប់ដើមបើកសំដែងនៅអាវាតលោកីនៅនិស័យលោកីដែលមានសាតាំងធ្លាប់បានសាបព្រោះចុះក្នុងជីវិតរបស់យើងអធិដ្ឋានសូមព្រះអង្គបានជួយយើងឲ្យមានកម្លាំងដើម្បីដករឹសវាចេញគុំអនុញ្ញាតឲ្យយបល់នោះគុំអនុញ្ញាតឲ្យអាវាតនោះគុំអនុញ្ញាតឲ្យនិស័យនោះមានអត្តពលដើម្បីដកព្រះអង្គចេញពីជីវិតរបស់យើង
Hallelujah. Hallelujah. បងដែរទូបង្គំព្រះអង្គសូមបើកសម្ដែងឥឡូវនេះព្រះម្ចាស់ព្រះអង្គទូបង្គំទូសូមព្រះអង្គនៅការបើកសម្ដែងឥឡូវនេះព្រះម្ចាស់អូ Hallelujah. Hallelujah. For rapport que shake de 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 de. បងដែរទូបង្គំព្រះម្ចាស់បង្ហាញយើងព្រះម្ចាស់ហើយបើកសម្ដែងនៅក្នុងជីវិតរបស់យើងឥឡូវនេះព្រះម្ចាស់ព្រះអង្គសូមជួយយើងព្រះម្ចាស់ឲ្យយើងបានវិសុទ្ធពីមួយពេលទៅមួយពេលដើម្បីឲ្យទំនាក់ទំនងរបស់យើងកាន់តែស្អិតល្មួតរួមគ្នាព្រះម្ចាស់ហើយការអ្វីដែលយើងធ្វើដោយរួមជាមួយព្រះអង្គដោយរួបរួមគ្នាព្រះម្ចាស់យើងនឹងទទួលបានផលច្រើនជាពំខានព្រះម្ចាស់ហើយអូ Hallelujah សូមបើកសម្ដែងឥឡូវនេះមានក្រុមអ្នកដឹកនាំយើងនៅខាងមុខបើសិនបើព្រះអង្គបើកសម្ដែងអ្វីមួយហើយយើងត្រូវការការអធិដ្ឋានបន្ថែមទៀតទៅលើអ្វីដែលយើងកំពុងតែជួបប្រទះឬយើងកំពុងតែឆ្លងកាត់យើងត្រូវការសំណូមពរអធិដ្ឋានពីអ្នកដឹកនាំរបស់យើងសូមអញ្ជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះដែលចាំដាក់ដៃអធិដ្ឋានឲ្យអស់លោកបងប្អូនទាំងអស់គ្នាស្អីក៏ដោយដែលយើងកំពុងតែឆ្លងកាត់ហើយបើវាខុសពីសេចក្តីពិតដែលមានចែងនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គបញ្ហាទាំងអស់នោះឧបសគ្គទាំងអស់នោះអាចនៅក្នុងជីវិតរបស់យើងបានទេពីព្រោះអ្វីៗទាំងអស់ត្រូវតែស្ដាប់ព្រះនាមរបស់ព្រះអង្គគឺសេចក្តីពិតដែលជាព្រះបន្ទូលរបស់ព្រះអង្គយើងមានអ្នកដឹកនាំយើងនៅទីនេះចាំបន្តអធិដ្ឋានជាមួយអស់លោកបងប្អូនឬប្រសិនបើមានអស់លោកបងប្អូនមួយចំនួនដែលបានថ្វាយជីវិតទៅដល់ព្រះអង្គនៅឡើយហើយថ្ងៃនេះយើងថាខ្ញុំសម្រេចចិត្តថ្វាយជីវិតរបស់ខ្ញុំទៅដល់ព្រះអង្គទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់ខ្ញុំសូមអញ្ជើញឡើងមកខាងមុខមកជាមួយមិត្តភក្តិរបស់យើងយើងមានអ្នកដឹកនាំនៅទីនេះដែលចេះអធិដ្ឋានជួយយើងដើម្បីឲ្យយើងថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គអត់មានទេសូមព្រះអង្គប្រទានពរ